ន្ត្រីអភិរក្សនិងប្រជាពលរដ្ឋព្រួយបារម្ភពីការបាត់បង់សត្វព្រៃខណៈខាងហាងជាច្រើននៅក្នុងក្រុងប៉ៃលិនលក់ម្ហូបអាហារដែលមានសាច់សត្វព្រៃរហូតមកដល់បច្ចុប្បន្ននេះគេសង្កេតឃើញមានការបើកហាងលក់ម្ហូបអាហាររីកដាលជាច្រើនគួរឲ្យកត់សម្គាល់ខណៈហាងមួយចំនួនមានលក់ម្ហូបសាច់សត្វព្រៃដែលព្រៀនបាននាំចូលទៅដាក់អន្ទាក់ចាប់នៅក្នុងតំបន់អភិរក្សជាក់ស្ដែងកាលពីថ្ងៃកាលពីជាង1ខែមុនក្រមមន្ត្រីអភិរក្សបានចុះល្បាតស្រាប់តែប្រទះឃើញអន្ទាក់និងសត្វព្រៃជាប់អន្ទាក់ងំនិងរស់ជាច្រើនក្បាលទោះបីជាមានការចុះរុះរើអន្ទាក់យកទៅដុតចោលក៏ក្រមជនល្មើសនៅតែបន្តសកម្មភាពលួចដាក់ក្នុងព្រៃហាមឃាត់ដដែលប្រភពមានពីប្រជាពលរដ្ឋបាទប្រភពព័ត៌មានពីប្រជាពលរដ្ឋដែលរស់នៅក្នុងក្រុងប៉ៃលិនបានឲ្យដឹងថាពួកគាត់ពិតជាមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះជីវិតសត្វព្រៃដែលមានសេះសល់នៅក្នុងដែនតំបន់អភិរក្សខណៈហាងលក់ដូរម្ហូបអាហារតូចធំជាច្រើនត្រូវគេលក់សាច់សត្វព្រៃដែលក្រុមឈ្មួញទិញពីព្រៀនខលខូចបន្ទាប់ពីចូលទៅបរបាញ់ឬដាក់អន្ទាក់ខុសច្បាប់នៅក្នុងតំបន់អភិរក្សភ្នំភៀវសាច់សត្វដែលគេឧស្សាហ៍ប្រទះឃើញលក់ដូរនៅក្នុងហាងមានដូចជាសាច់មាន់សាច់ដូចជាសាច់សត្វខ្លាឃ្មុំបាទមានសាច់មាន់ទេមាន់សាច់សត្វខ្លាឃ្មុំខ្លាត្រីខ្ទីងប្រើសឆ្លុកក្តាមជ្រូកព្រៃសំពោចពោះស្កាអណ្ដើកត្រកួតនិងសត្វព្រៃផ្សេងៗមួយចំនួនទៀតប្រភពបន្តទៀតថាសត្វព្រៃដ៏កម្រដែលជិតផុតពូជអស់ទៅហើយនោះត្រូវបានគេបន្តលួចដាក់អន្ទាក់ក្នុងតំបន់ហាមឃាត់ចាប់យកទៅលក់នៅតាមហាងក្នុងក្រុងប៉ៃលិនមិនត្រឹមតែប៉ុណ្ណោះអ្នកខ្លះទៀតលួចដឹកតាមម៉ូតូឬរថយន្តយកទៅលក់ដូររហូតដល់ខេត្តបាត់ដំបងដែលឆ្លងដែនតាមច្រកភូមិក្រចាប់សង្កាត់អូតាវៅឬក្រុងប៉ៃលិនតាមផ្លូវជាតិលេខ57 57 57បាទហើយគេក៏ធ្លាប់ឃើញសមត្ថកិច្ចខាងក្រសួងចុះបង្ក្រាបចាប់យូយូម្ដងដែរក្រុមឈ្មួញនិងម្ចាស់ហាងដែលលក់ដូរសាច់សត្វព្រៃទាំងនោះហាក់ដូចជាមិនមានការរៀងចាលអ្វីនោះទេពោលគឺបន្តលួចលាក់ប្រព្រឹត្តនិងនាំគ្នាដាក់លក់ឲ្យភ្ញៀវទិញហូបរាល់ថ្ងៃតែម្ដងប្រជាពលរដ្ឋជាច្រើនចូលរួមអបអរសាទរនិងសប្បាយចិត្តដែលឃើញខាងសមត្ថកិច្ចមានការចាប់ក្រុមជនល្មើសសម្លាប់សត្វព្រៃធ្វើម្ហូបហើយថតវីដេអូដាក់បង្ហោះតាម Facebook នៅឯខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាកាលពីថ្មីៗក៏ឡងទៅនេះចំណែកនៅក្នុងខេត្តប៉ៃលិនវិញគេមិនសូវឃើញមានមន្ត្រីពាក់ព័ន្ធចុះធ្វើការបង្ក្រាបឬហាមឃាត់ដល់អ្នកដែលប្រព្រឹត្តបទល្មើសទាំងនោះឡើយជាពិសេសគឺម្ចាស់ហាងដែលលក់ដូរសាច់សត្វព្រៃប្រគឺប្រកបរបរយ៉ាងរលូនលើកពីនេះក្រុមខលខូចមិនត្រឹមតែចាប់សត្វព្រៃក្នុងដែនជម្រកប៉ុណ្ណោះទេក្តាក់ខ្លះឆ្លងដែនទៅចាប់ទឹកដីប្រទេសថៃថែមទៀតដែលអាចប្រឈមនឹងគ្រោះថ្នាក់ដល់អាយុជីវិតខណៈខាងសមត្ថកិច្ចថៃឃើញគេអាចចាប់ឬបាញ់សម្លាប់នៅទីនោះតែម្ដងបាទការបំផ្លាញដែលកំពុងបានកើតឡើងនេះគឺក្នុងនោះក៏យើងមិនគិតថាអ្នកដែលឆ្ងាយដែរបើតាមដែលយើងធ្លាប់ដឹងពីកន្លងមកហ្នឹងគឺជួនកាលកូនមេព្រៃកូនមេប៉ោកូនពេអីហ្នឹងហ្នឹងឯងជាអ្នកទៅធ្វើហ្មងបាទដល់គេអាងថាអូអញណាបាទតំណៈប្រពន្ធហ្នឹងណាហ៊ានលោកណាហ៊ានចាប់អញបាទអាចំណុចហ្នឹងហើយដែលបានទៅបំផ្លាញគឺការញុះញង់ហើយមួយទៀតធ្វើដោយអំពើដែលមិនសមរម្យហើយអត់ដឹងថាសត្វទាំងហ្នឹងចិត្តផុតពូជឬក៏យ៉ាងម៉េចអត់ដឹងឬអីអត់ចេះអាមូលហេតុអីបានវាចិត្តផុតពូជព្រោះអីវាអស់ឈើវាអស់ដើមខ្ពស់ខ្ពស់វាអស់ដើមធំធំអញ្ចឹងបាននេះថាវាចិត្តអស់វារត់ទៅប្រទេសគេដែលគេបានអភិរក្សនោះបើយើងនិយាយវិញនៅស្រុកយើងហ្នឹងគឺដូចមិនមានការយល់ដឹងខ្ពស់សោះពាក់ព័ន្ធនឹងការរក្សាសត្វព្រៃហើយក្មេងៗអស់ហ្នឹងមិនថានេះវិញបាទក្មេងៗអស់ហ្នឹងគេបានច្រើនបាទដូចជាប្រទេសគេវិញសត្វព្រៃវាកាត់គេសុខចិត្តលើក
chop lan ឲ្យឆ្លងកាត់តែបើយើងឃើញគឺដឹងសម្រាប់យើងធ្វើនេះយើងក៏ឃើញតាមទូរទស្សន៍តាមអីគេផ្សព្វផ្សាយណាបាទហើយតាម Facebook មួយចំនួនគេបានផ្សព្វផ្សាយហ្នឹងអភិរក្សកថាបាទអភិរក្សយើងនិយាយចង់សួររឿងអភិរក្សមូលហេតុអីបានតំបន់ហ្នឹងគេបដ ாய் ឲ្យប្រជាពលរដ្ឋបើកហាងធំធំឲ្យមានសត្វព្រៃជាហោហែដាក់តាំងលក់អញ្ចឹងបាទជួនកាលមិនអភិរក្សហ្នឹងឯងបាទបាទកូនចៅអភិរក្សហ្នឹងឯងមេស្រែងកោកកោកទៅឲ្យសឹកមាត់ទៅដប់ឆ្អែតពោះកបីងោបមិនគួរមានទេណាបាទធំបើយើងគិតទៅមិនគួរឲ្យមានតែម្ដងដោយសារអីសត្វព្រៃភាគច្រើនជួនកាលប៉ះចំសត្វណាតែគេថាចិត្តផុតពូជមែនតើអញ្ចឹងវាងាយនឹងរងគ្រោះបាទបាទជួបដាក់អន្ទាក់ទៅជួនកាលវាអាចស្លាប់នឹងកន្លែងបាត់ហើយណាយកមកសង្គ្រោះមិនកើតវានិយាយចំទៅមិននឹងសង្គ្រោះមិនទេហើយបាទបើអ្នកចាប់បើនិយាយចំអ្នកអភិរក្សសត្វអីហ្នឹងចាំចាប់ដល់គេយកចេញមកទេមិនមែនដើរចូលទៅមើលថែអាសាណាហើយបើយើងនិយាយទៅរឿងអភិរក្សវិញបើអភិរក្សវិញយើងនិយាយមិនចង់ឲ្យប៉ះពាល់ច្រើនព្រោះយើងនិយាយទៅគឺអង្គការអភិរក្សសត្វព្រៃឈើកម្ពុជាឬក៏អង្គការអីផ្សេងផ្សេងជាច្រើនបាទដែលពាក់ព័ន្ធហ្នឹងវាគឺមានតួនាទីក្នុងការអភិរក្សសត្វព្រៃនឹងឯងហើយនឹងព្រៃឈើតែទីបំផុតគឺមិនដូចមិនដែលឃើញគាត់ពួកគាត់យកចិត្តទុកដាក់ធ្វើការនឹងសោះបាទមានតែចុះក្នុងបញ្ជីនៅក្រសួងមហាផ្ទៃហ្នឹងបាទចុះហើយតែអ្វីដែលមានគឺអត់ដូចអត់ដែលឃើញអត់ទៅដែលឃើញមានការចាំប្រមាញ់បាទចាំប្រមាញ់រកលុយក្រៅអត់ចាំមកចូលក្នុងព្រៃ